នៅអាត្មាភាពលើកយកអំពីអឺបុគ្គលហ្នឹងគឺថាប្រកបដោយធម៌3យើងសម្គាល់ថាជាបុគ្គលពីរហ្នឹងហើយអាធម៌3នោះគឺលោកសំដែងហៅថានៅក្នុងបត្រៃបដកលេខ41ទោះសំដែងថាធ្វើកាយកម្មនឹងជាអកុសលហើយដល់ពេលទី2វិច័យកម្មជាអកុសលទី3មនោកម្មជាអកុសល3ចំណុចនេះឯងលោកសម្គាល់ថាជាបុគ្គលពីរអញ្ចឹងញាតិញោមពុទ្ធបរិស័ទឬក៏បងប្អូនទាំងអស់ដែលសែបគប់មិត្តនឹងក៏ត្រូវតែដឹងអឺយើងអាចសម្គាល់បានថាបុគ្គលណាជាបុគ្គលពីរយើងមិនមែនចេះតែទៅខ្សែបគប់ទេយើងត្រូវដឹងអញ្ចឹងលោកឲ្យសិក្សាអំពីអឺសភាពនៃបុគ្គលដែលពីរហ្នឹងយ៉ាងម៉េចអញ្ចឹងលោកសំដែងថាបុគ្គលហ្នឹងប្រព្រឹត្តអាក្រក់ហ្នឹងដោយកាយបើយើងនិយាយយើងងាយទៅព្រោះថាប្រព្រឹត្តអាក្រក់ហៅថាអកុសលកម្មហ្នឹងគឺប្រព្រឹត្តទៅដោយកាយហ្នឹងគឺថាកាយហ្នឹងគឺទៅបៀតបៀនគេសម្លាប់គេណាអាហ្នឹងគឺប្រព្រឹត្តទៅនៅក្នុងភាពជាបុគ្គលប្រព្រឹត្តអាក្រក់ដោយកាយហ្នឹងហើយបុគ្គលហ្នឹងចូលចិត្តធ្វើអីគឺថាចងេងចងាងទៅនៅក្នុងផ្លូវកាយហ្នឹងធ្វើនៅអំពើអាក្រក់ប្រកបដោយអកុសលអាហ្នឹងបើនិយាយតាមផ្លូវធម៌តែបើយើងនិយាយពីសប្ងៃហ្នឹងមនុស្សហ្នឹងចូលចិត្តទៅវាយទៅតាត់ធាក់ទៅធ្វើកាប់សម្លាប់អ្នកដតីហ្នឹងដោយកាយហ្នឹងអាហ្នឹងក៏ហៅថាអឺមនុស្សអាក្រក់គឺសម្គាល់បានថាជាបុគ្គលពាលអីណាអ្នកខ្លះទៅវាយម្ដាយវាយឪពុកនឹងញៀនឆ្នាំអីទៅហ្នឹងគឺថាចូលចិត្តប្រព្រឹត្តទៅអាក្រក់តាមផ្លូវកាយហ្នឹងគឺធ្វើបាបគេហើយដល់ពេលចំណុចទី2លោកសំដែងថាហ្នឹងឯងគឺបុគ្គលហ្នឹងប្រព្រឹត្តវិច័យកម្មហ្នឹងជាអកុសលគឺសំដៅទៅលើវាចាការនិយាយស្ដីហ្នឹងណានិយាយភូតភោកុហកបោកប្រាស់ញុះញង់និយាយពាក្យឥតប្រយោជន៍អីចឹងទៅណាហើយបុគ្គលនឹងបុគ្គលពាលហ្នឹងគឺថាមិនចូលចិត្តនិយាយរឿងល្អទេមែនទេនិយាយឡើងគឺចង់ដើម្បីញុះញង់បំបែកបំបាក់ឲ្យអ្នកដតីហ្នឹងដល់នៅសេចក្តីវិនាសក៏ព្រោះតែខ្លួនមែនទេហើយមិនឃើញគេបានសក់ឯងចូលចិត្តទៅនិយាយបំបែកបំបាក់ញុះញង់គេទៅណានោះមិនសក់អីនឹងប្រាប់ពីរឿងនេះរឿងនោះដើម្បីគេបែកបាក់គ្នារឿងវាចាហ្នឹងនឹងគឺថាហើយវាចាមិនល្អគម្រោះគម្រើយនឹងហើយវាចាគឺថានិយាយទៅមិនជាទីគួរឲ្យសន្តាប់ហើយនំដឹកនំវាចានឹងឯងទៅរកផ្លូវអាក្រក់អាហ្នឹងលោកសំដែងថាយើងសម្គាល់ថាបុគ្គលហ្នឹងជាបុគ្គលពាលប្រព្រឹត្តតាមវាចាណានឹងហើយដល់ពេលចំណុចទី3គឺលោកសំដៅថានឹងមនោកម្មហ្នឹងគឺប្រព្រឹត្តទៅក្នុងអកុសលមនោកម្មហ្នឹងគឺជាអកុសលមានន័យថាការគិតរបស់បុគ្គលហ្នឹងគឺថាទៅក្នុងការហ្នឹងរំពៃអាឃាតជាបាបចង់បានទ្រព្យសម្បត្តិអ្នកដទៃទៅនៅក្នុងចិត្តហ្នឹងហើយគិតធ្វើយ៉ាងម៉េចដើម្បីបៀតបៀនអាឃាតអ្នកដទៃអីចឹងទៅនៅក្នុងគំនិតអាក្រក់ឃើញទេឃើញទ្រព្យសម្បត្តិណាຕົកអីម៉ូតូណាគេຕົកតាមផ្លូវតែមិនស្រួលប្រហែសគិតហ្នឹងថាអញយកសោឬក៏ទៅខ្វេះសោលួចគេអញ្ចឹងទៅនៅក្នុងគំនិតអាក្រក់ឬក៏ថាគិតនៅក្នុងរឿងផ្សេងផ្សេងទៀតគិតលួចលុយគេគិតលួចអីនៅក្នុងគំនិតអាក្រក់អាក្រក់ហ្នឹងអាហ្នឹងគឺថាជាមនោកម្មផ្នែកអកុសលហ្នឹងអញ្ចឹងលោកឲ្យសម្គាល់ថាបុគ្គលដែលប្រព្រឹត្តអាក្រក់ដោយកាយ
អាក្រក់ដោយវាចាអាក្រក់ដោយចិត្តទាំង3នេះឯងគឺថាសម្គាល់ថាជាបុគ្គលពាលណាសូមអនុមោទនា